េចៃតើវាចេះលួចទេវាយកអាដូចបាច់ទៅទៀតហ្នឹងបាក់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 ទៅដល់ផ្ទះវាបន្តទៅយកតែយកវិញតែមកមួយដល់មួយអាទៅជួបពីយោយឆ្លាតទៅ